នេះ ពី800គីឡូឡើង2តោនមិនធម្មតាណាបងវាបញ្ជាក់ថាកស៊ូហ្នឹងពីមុនវាខូច ខូច ខូចដើមសឹងថាយើងចោលកាត់ដើមវាសល់ ខូចដើមនោះ 800គី ព្រៀ ឡូ បឡើងប៉ុនប៉ុនកោជើងហ្នឹង ឥឡូវល្អវិញណានេះកំងនេះសារទី3ទី4នេះហ្នឹងម្ដងកំងពី3កេះ3កេះសារហ្នឹងយក5កេះតន អេ សិន សាសាមុនយកច្រើនណាស់កាល ច្រើនណាស់ខ្ញុំយកទុក បាទទីតាំងអតិថិជនចាស់របស់យើងដែរគាត់ប្រើ3 4ឆ្នាំហើយចុះថ្ងៃហ្នឹងយើងតម្លាក់បាន2ទីតាំងនៅចំការអុំដូតនៅផ្សារបាក់ស្នាមួយកន្លែងហើយនិងមួយកន្លែងទៀតអឺមកពីផ្សារបាក់ស្នាប្រហែលជា3គីឡូយើងមកខាងអឺច្រកចូល72វិញទីទីតាំងគាត់បងប្អូនគាត់ទិញតន promotion បងប្អូន5កេសថែមជូនចំនួន10ដបបងប្អូន ដោយការ promotion របស់យើងឥឡូវបងប្អូនមើលឆ្នាំនៅក្នុងឡានយើងដាក់មកមួយឡានប៉ុន្តែឥឡូវអស់ហើយបងប្អូននៅសល់តែមួយកេសពីរដបទេបងប្អូនដោយសារនេះយើងដកថែមឲ្យបងចំនួន10ដបទៀតទិញតាន់ promotion បងប្អូនបងប្អូនអឺតាក់ទងជាមួយនឹងប្រសិទ្ធភាពគុណភាពបងប្អូនតាមដានវីដេអូរបស់ក្រុមការងារយើងអតិថិជនរបស់យើងគឺមានគ្រប់ទីកន្លែងទាំងអស់នៅព្រះរាជាណាចក្រកម្ពុជាឆ្នាំយើងទម្លាក់នៅទីតាំងរបស់បងផ្ទាល់ ទីតាំងច្រកចូលរបស់គាត់តាក់ទងជាមួយនឹងគុណភាពបងប្អូនកម្មវិធីឯកទេសលើដំណាំកៅស៊ូតែម្ដងលក់ប្រសិទ្ធភាពលក់គុណភាពលក់ទំនុកចិត្តលក់បទពិសោធន៍ចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។